បាទលោកលោកស្រីដែលកំពុងតែទស្សនាជីវីក្រុមមិត្តឫឃើញថាសម្តេចតេជោហ៊ុនសែនថ្លែងថាអេដាមកែវរតនានឹងនាំក្រុមហ៊ុនមីនីប៊ីដែលជាក្រុមហ៊ុនដ៏ធំមួយរបស់ជប៉ុនទៅវិនិយោគលទ្ធភាពបង្កើតរោងចក្រនៅខេត្តពោធិ៍សាត់បាទនេះគឺថានៅក្នុងខេត្តពោធិ៍សាត់យើងមានរោងចក្រជាច្រើនហើយបាទអឺ ហើយលើនេះក៏មានជាបន្តបន្តទៀតដែរដែលសម្តេចដាជូហ៊ុនសែនក៏មានប្រសាសន៍បាទនៅក្នុងនោះផងដែរសម្តេចដាជូនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងបង្ហើបឲ្យដឹងថាឯកឧត្តមកែវរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកអគ្គសនីយ៍កម្ពុជានឹងនាំក្រុមហ៊ុនមីនីបាដែលជាក្រុមហ៊ុនដ៏ធំមួយរបស់ជប៉ុនទៅពិនិត្យលទ្ធភាពបង្កើតរោងចក្រនៅខេត្តពោធិ៍សាត់ ការបង្ហើបឲ្យដឹងបែបនេះធ្វើឡើងនៅក្នុងឱកាសដែលសម្តេចតេជោហ៊ុនសែនអញ្ជើញជាអធិបតីប្រារព្ធពិធីអបអរសាទរខួប11ឆ្នាំនៃប្រតិបត្តិការរបស់ក្រុមហ៊ុន Minibea របស់ជប៉ុននៅក្នុងប្រទេសកម្ពុជានាព្រឹកថ្ងៃទី1ខែធ្នូឆ្នាំ2022នេះសម្តេចតេជោហ៊ុនសែនបានបញ្ជាក់យ៉ាងដូចនេះថាតាមដឹងអេដមកែវរតនៈរីកាឲ្យសម្តេចថានឹងនំលោក យូស៊ីហិសាកៃនុម៉ានាយកប្រតិបត្តិក្រុមហ៊ុនមីនីប៊ីទៅខេត្តពោធិ៍សាត់ដើម្បីទៅដាក់រោងចក្រមួយដែលមានកម្លាំង90មេកាវ៉ាត់នៅទីនោះស្រាប់ដែលប្រើដោយពន្លឺព្រះអាទិត្យទន្ទឹមគ្នានេះសម្តេចតេជោហ៊ុនសែនបានគូបញ្ជាក់ថាបើមិនជាមានការដំឡើងរោងចក្រមួយទៀតនៅខេត្តពោធិ៍សាត់ គ hey, huh, no so, ឺសម្តេចប្រ right. ាប់ឲ្យតម្លើងនៃក្បែរនោះហើយយកធម្មពุลចែងពីពលិព្រៃព្រះអាទិត្យដើម្បីគុតគងរោងចក្រតែម្ដងសម្តេចតេជោហ៊ុនសែនបានលើកឡើងថាអញ្ចឹងទេបើសិនជាតម្លើងរោងចក្រមួយទៀតនៅឯខេត្តពោធិ៍សាត់គឺតម្លើងនៅក្បែរនងតែម្ដងទៅហើយយកធម្មពุลចែងពីពលិព្រៃព្រះអាទិត្យហ្នឹងដើម្បីគុតគងរោងចក្ររោងចក្រហ្នឹងបញ្ហា កាវិនិយោគនៅកម្ពុជាបើនិយាយពីជប៉ុនមកវិនិយោគនៅកម្ពុជាចំណុចសំខាន់គឺតែពីទេដែលជប៉ុនសួងមុនគិទី១កតិនជាមួយនឹងចំណុចណាតកិនជាមួយនឹងតម្លៃអក្សរសាស្ត្រអាហ្នឹងបើខ្ញុំឆ្លត់ធ្វើការជាមួយនៅវិនិយោគជប៉ុនដកតំនឹងតម្លៃអក្សរសាស្ត្រតើយ៉ាងម៉េច ររឿងនេះវាតកតងដល់ផលចំណេញផលចំណេញឯទី2តកិនជាមួយនឹងពលកម្មជំនាញដែលជប៉ុនសួរមុនគេគឺពីនឹងតម្ដងអញ្ចឹងបានជាយើងត្រូវជំរុញការបណ្ដុះបណ្ដាលទុនធានមនុស្សឲ្យកាន់តែឆរើនហើយមីនីបៀមិនមែនក្រន់តែត្រឹមបង្រិកត្រឹមជាង6000អ្នកទេនឹងមានការបង្រិកបន្ថែមទៀត បាទនេះក្រន្តតែជាដំណាក់កាលត្រឹមឆ្នាំទី11ហើយមីនីបៀមាននៅជាមួយយើងមិនមែនត្រឹមតែ20ឆ្នាំឬ30ឆ្នាំទេអាចនៅជាមួយយើងរហូតដល់អភិនុក័យកម្មាហើយកូនលុកក័យកម្មានៅបន្តទៀតនៅបន្តទៀតជាមួយគ្នានេះសម្តេចតេជោហ៊ុនសែនក៏បានប្រាប់ឲ្យត្រូវតែជំរុញការបណ្ដុះបណ្ដាលធនធានមនុស្សឲ្យកាន់តែច្រើនហើយក្រុមហ៊ុនមីនីបៀ មិនមែនក្រនតៃពងរិច6000អ្នកនោះទេនឹងមានការពងរិចបន្ថែមទៀតដែលនេះត្រឹមជាដំណាក់កាលត្រឹមឆ្នាំទី11ហើយក្រុមហ៊ុនមីនីបៀមិនមែននៅជាមួយកម្ពុជាត្រឹម20 30ឆ្នាំទេគឺអាចនៅជាមួយកម្ពុជាយូរជាងនេះសូមបញ្ជាក់ថាក្រុមហ៊ុនមីនីបៀ ជាក្រុមហ៊ុនធនថមមួយរបស់ជប៉ុនដែលបានវិនិយោគនៅក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ2010ដោយផលិតជាម៉ូទ័រសម្រាប់នាំចិញទៅលក់នៅក្រៅប្រទេសបច្ចុប្បន្នក្រុមហ៊ុនមានផលិតអំពូល LED និងសម្ភារៈក្មេងលេងកំសាន្តជាច្រើនទៀតផងដែរក្រុមហ៊ុនធ្លាប់បានបញ្ជាក់ថានៅពេលនេះទុនវិនិយោគរបស់ក្រុមហ៊ុននៅកម្ពុជាមានរហូតដល់ទៅ 600លៀនដុល្លារអាមេរិកនិងផ្ដាល់ការងារជូនពលរដ្ឋខ្មែរបានជាង6000នាក់បច្ចុប្បន្នក្រុមហ៊ុននេះបានដាក់ទុនវិនិយោគសរុបប្រហូតដល់11240000លៀនយេនស្មើនឹងជាង8000លៀនដុល្លារនៅ95កន្លែងទូទាំងពិភពលោកបាទនេះគិតថាជាដំណឹងល្អមួយទៀតហើយបាទសម្រាប់ បាទបងប្អូនបានរបស់យើងដែលជាកម្មកោកម្មការនីយើងនឹងមានការងារធ្វើជាច្រើនទៀតដែលនេះជាដំណឹងល្អមួយដែលឯកឧត្តមកែវរតនៈបាននឹងនាំនៅក្រុមហ៊ុនបាទមីនីប៊ីបាទមកសិក្សាបាទនៅក្នុងខេត្តពោធិ៍សាត់ថានៅទីតាំងកន្លែងណាដើម្បីបំផាមក្រុមហ៊ុនបន្តទៀតបាទ សូមអរគុណនៅអអស់លោកអ្នកតាមដានស្ដាប់និងគាំទ្រជាមួយនឹងផេក YouTube យើងជិះបាទ